ហើយសំនួរថាអ្នកជានរណានេះពេលខ្លះម្ដងម្កាលយើងភ័យខ្លាចដើម្បីនឹងស៊ូខ្លួនឯងដែរពេលមួយចំនួនយើងអត់ចង់ហ៊ានស៊ូសំនួរមួយនេះមកកាន់ខ្លួនឯងពីព្រោះយើងខ្លាចយើងឆ្លើយខុសហើយពេលដែលយើងខ្លាចថាយើងឆ្លើយខុសយើងបាក់ទឹកចិត្តសំនួរមួយនេះពេលខ្លះយើងអត់ដែរបានសូវសួរទៅកាន់អ្នកដទៃប៉ុន្មានទេជាមួយអ្នកដែលយើងស្គាល់ប៉ុន្តែជាសំនួរមួយដែលម្ដងម្កាលយើងនឹកភ្នកស៊ូខ្លួនឯងទាំងពេលខ្លះយើងអត់ចាប់អារម្មណ៍ថាយើងស៊ូខ្លួនឯងប៉ុន្តែនៅពេលដែលយើងចាប់ដាំស៊ូខ្លួនឯងមិនតិចយើងរៀងភញខ្លួនឯងមិន ខ្ញុំមានសំណួរមួយជាសំណួរចាក់ដោតលោកអ្នកបងប្អូនត្រៀមហើយនៅបាទខ្ញុំសុំលោកអ្នកបងប្អូនបានសួរអ្នកចិត្តខាងលោកអ្នកបងប្អូនមិនថាអ្នកចិត្តខាងលោកអ្នកបងប្អូនជាប្តីឬជាប្រពន្ធលោកអ្នកបងប្អូនមកជាប្តីជាប្រពន្ធសួរប្តីសួរប្រពន្ធខ្លួនឯងសំណួរមួយនេះត្រៀមខ្លួននឹងសួរសួរគាត់ តាអ ba... lawsuitroyable... ្នកជាណាញោម <numit> អាចឃើញមកមកបែបនេះគាត់សួរពុនតាអ្នកជាណាแหนព្រពុនប្រាប់ថាចាំដល់ទៀះចាំឆ្លើយសំណួរមួយម៉ាត់ហ្នឹងសំណួរមួយនេះបើយើងសួរតាអ្នកចិត្តខាងឬយើងសួរអ្នកដែលយើងអត់ស្គាល់ យើងសូត្រអ្នកចេនណ៎គេនឹងឆ្លើយថាខ្ញុំឈ្មោះសាម៉ាឌីខ្ញុំឈ្មោះសធាខ្ញុំឈ្មោះសុភាខ្ញុំឈ្មោះសុភ័កខ្ញុំឈ្មោះសុភ័នខ្ញុំឈ្មោះសុផាឧទាហរណ៍បាទយើងនឹងឆ្លើយនៅឈ្មោះដែលយើងមានព្រោះអ្នកជាណ៎ មាននៃលឹះពីនឹងមានឡៃមាននៃលឹះពីណាមានគ្រីមួយព្រះ يسوع គ្រីស្ទព្រះអង្គបានប្រាប់ទៅកាន់ពួកសិស្សរបស់ព្រះអង្គថាព្រះអង្គជានរណានៅពេលដែលយើងស្គាល់ថាយើងជានរណាយើងនឹងដឹងថាយើងមកពីណាយើងមកដើម្បីស្អីហើយយើងនឹងទៅណា ចាំចារអនុញ្ញាតបងប្អូនអោកគ្នាមើលសំណួរមួយអសចម្លើយមួយដែលព្រះសុគ្រីសព្រះអង្គបានឆ្លើយទៅកាន់ពួកសិស្សរបស់ព្រះអង្គហើយសំណួរថាអ្នកជានារណានេះពេលខ្លះម្ដងម្កាលយើងភ័យខ្លាចដើម្បីនឹងសួរខ្លួនឯងពេលមួយចំនួនយើងអត់ចង់ហ៊ានសួរសំណួរមួយនេះមកកាន់ខ្លួនឯងពីព្រោះយើងខ្លាចយើងឆ្លើយខុសហើយពេលដែលយើងខ្លាចថាយើងឆ្លើយខុសយើងបាក់ទឹកចិត្ត សព្ន ormal នេះពេលខ្លះយើងអត់ដែរបានស៊ូសួរទៅកាន់អ្នកដតីប្រហែលនេះជាមួយអ្នកដែលយើងស្គាល់ប៉ុន្តែជាសំណួរមួយដែលម្ដងមួយកាលយើងនឹកភ្នកសួរខ្លួនឯងទាំងពេលខ្លះយើងអត់ចាប់អារម្មណ៍ថាយើងសួរខ្លួនឯងប៉ុន្តែនៅពេលដែលយើងចាប់ដាំសួរខ្លួនឯងបន្តិចយើងយើងភញខ្លួនឯងបន្តិចតើខ្ញុំជានណាពីព្រោះនៅពេលដែលយើងឆ្លើយយើងត្រូវឆ្លើយដោយមានតំនូលខុសត្រូវយើងឆ្លើយពីព្រោះយើងត្រូវការធ្វើការសម្រេចចិត្ត ឲ្យត្រឹមត្រូវនៅក្នុងយ៉ូហានជំពូក6ខទី38ត្បិតខ្ញុំចោះពីស្ថានបរមសកមកដើម្បីធ្វើតាមព្រះហឫទ័យរបស់ព្រះអង្គដែលចាត់ខ្ញុំឲ្យមកគឺពុំមិនធ្វើតាមបំណងចិត្តរបស់ខ្ញុំទេព្រះសុគរិយព្រះអង្គបានទទួលស្គាល់ថាព្រះអង្គត្រូវបានចាត់ពីស្ថានបរមសកមកព្រះអង្គមកពីស្ថានបរមសក ជាប់មានពេលអានអ ઠવા តគីផ្សេងទៀតប៉ុន្តែជាកាលឯងដែលព្រះអង្គនឹងទៅដែរព្រះអង្គមកពិសានព្រមសឹកព្រះអង្គនឹងទៅស្ថានបរមសឹកប៉ុន្តែព្រះអង្គមកផែនដីនេះមកបំពេញកតបកិច្ចមកធ្វើការមកបំពេញចម្លើយមកធ្វើតាមបំណងរបស់អ្នកបញ្ជូនហើយអ្នកបញ្ជូនព្រះអង្គគឺជាព្រះបិតារបស់ព្រះអង្គគឺជាព្រះជាម្ចាស់ព្រះអង្គថាខ្ញុំមកដើម្បីបំពេញបំណងព្រះអង្គដែលចាត់ឲ្យខ្ញុំមក มันមិនមែនដើម្បីបំងតខ្លួនរបស់ខ្ញុំទេខ្ញុំជឿជាក់ថាលោកអ្នកបងប្អូនដូចគ្នាព្រះអង្គមានគម្រោងផែនការព្រះអង្គមានគោលបំងសម្រាប់លោកអ្នកបងប្អូនដើម្បីបំពេញប៉ុន្តែនៅពេលប្រេះសុគ្រីសព្រះអង្គឆ្លើយនៅសំណួរនេះប្រកបអត្ថន័យច្រើនអត្ថបទប្រកបពីមកឃ្លាឲ្យខ្លីប៉ុន្តែខ្លឹមអត្ថបទប្រកបពីនេះពន្យល់អំពីអតសញ្ញាណថាព្រះអង្គជានណាណា មានគ្រាមួយនៅក្នុងអធិបទប្រកបពីលូកាជំពូកទី2មានពិធីបន់មួយក្រុមគ្រួសាររបស់លោកយូសែបហើយនិងនាងម៉ារីមាតារបស់ព្រះ يس ូបាននាំព្រះអង្គទៅហើយធ្វើពិធីបន់ផ្សេងផ្សេងទៅជាមួយបងប្អូនសាច់ញាតិជិរន3ថ្ងៃក្រោយមកមកដល់ផ្ទះវិញហើយបានដឹងថាបាត់ព្រះអង្គវិលត្រឡប់ទៅតាមផ្លូវកន្លែងដែលគេមកវិញទៅតាមហៅព្រះអង្គទៅដល់ឃើញព្រះអង្គនៅក្នុងព្រះវិហារមួយ កពងចិច្ចជាមួយនឹងពួកអាចារ្យខាងវិន័យនិយាយមកឲ្យខ្លីកពងចិច្ចជាមួយនឹងគ្រូបរិញ្ញាបត្រមន្ទូលគ្រូបរិញ្ញាបត្រព្រះកពីគ្រូបរិញ្ញាបត្រក្រិតវិន័យរបស់ពួកជាការីគេសួរព្រះអង្គថាម៉េចបានចកូនធ្វើយ៉ាងដូចនេះអត់ដឹងថាយើងពិបាកចិត្តដេញតាមរកកូននេះព្រះអង្គបានឆ្លើយទៅកាន់លោកយូសាបហើយនឹងនាងម៉ារីវិញព្រះអង្គមានប្រាំមន្ទូលទៅកាន់ពួកគាត់ថា តើអ្នកតាំងពីមិនដឹងថាខ្ញុំត្រូវនៅក្នុងព្រះដំណាក់របស់ព្រះបិតាខ្ញុំទេឬភាសាអង់គ្លេសការបកប្រែចាស់របស់ភាសាអង់គ្លេសអត្តន័យអត្តន័យនៃពាក្យដែលថាខ្ញុំត្រូវនៅជាប់ក្នុងដំណាក់របស់ព្រះបិតាខ្ញុំឬបម្រើព្រះបិតាខ្ញុំនៅក្នុងដំណាក់របស់ព្រះបិតាខ្ញុំអាចបកប្រែម្យ៉ាងទៀតថានៅជាប់កិច្ចការនៃព្រះបិតាខ្ញុំការបកប្រែមួយក្នុងអត្ថបទព្រះកូរី ព្រះគម្ពីរគ្រឹះបស័តខ្មែរបកប្រែថាប៉ុន្តែព្រះយេស៊ូវបានមានព្រះបន្ទូលតបឪពុកម្តាយថាហេតុអ្វីបានជាពុកម៉ែមករកខ្ញុំដូចនេះតើពុកម៉ែមិនដឹងទេឬថាខ្ញុំនៅទៅជាប់ក្នុងកិច្ចការនៃព្រះវរបិតារបស់ខ្ញុំព្រះសុគ្រីស្ទអង្គទីប្រជិន12ព្រះវសាព្រះអង្គជ្រាបថាព្រះអង្គជាណោះណាហើយធ្វើអី no pera យើងឆ្លើយជាមួយនឹងសំនួរថាខ្ញុំជានរណាយើងឆ្លើយនៅចម្លើយមួយដែលប៉ះពាល់ជាមួយនឹងអត្តសញ្ញាណរបស់យើងផ្ទាល់អត្តសញ្ញាណដែលមិនមែនសំដៅទៅលើឈ្មោះឬក្រណតព្វសំបលឬក៏កពោះប៉ុន្តែអត្តសញ្ញាណនៅខាងក្នុងពេលដែលយើងស្គាល់អត្តសញ្ញាណរបស់យើងយើងនឹងដឹងថាគួរបំនាំដែលព្រះជាម្ចាស់ដាក់យើងនៅលើផែនដីនេះដើម្បីអី យើងនឹងយល់ពីកិច្ចការដែលយើងត្រូវធ្វើព្រះសុគរិយព្រះអង្គស្គាល់អត្តសញ្ញាណរបស់ព្រះអង្គផ្ទាល់ព្រះអង្គដឹងថាព្រះអង្គត្រូវធ្វើអីព្រះអង្គជាណណားហើយព្រះអង្គត្រូវទៅណាខ្ញុំចောက်លោកអ្នកបងប្អូនបានស្ដាប់អធិបត្តិកម្ពី1នៅក្នុងសភកិច្ចការចំពុកទី1ខទី8ប៉ុន្តែអ្នករងគ្នានឹងបាននឹងទទួលរាធិនិភិបមួយ គឺរាធានុភាពនៃព្រះវិញ្ញាណដ៏វិសុទ្ធមកសន្តិទ្ធលើអ្នករ៉គ្នាអ្នករ៉គ្នានឹងធ្វើជាបន្ទាល់របស់ខ្ញុំនៅក្នុងក្រុងយេរូសាឡិមក្នុងស្រុកយូដាទាំងមូលក្នុងក្នុងស្រុកសាម៉ារីនិងរហូតដល់ដាច់ស្រយ៉ាលនៃផែនដីអ្នករ៉គ្នានឹងធ្វើជាបន្ទាល់របស់ខ្ញុំមិនមែនពួកសាសដែលដើរតាមព្រះអង្គហើយលុតជង្គង់សុំអង្វរព្រះអង្គធ្វើជាបន្ទាល់របស់ព្រះអង្គមែនទេ ព្រះអង្គប្រាប់សិស្សរបស់ព្រះអង្គពេលដែលព្រះអង្គប្រាប់សិស្សរបស់ព្រះអង្គមានន័យថាការសម្ដែងចិត្តគឺមកពីព្រះអង្គស្ដាប់ស្ដាប់តាមខ្ញុំឲ្យទាន់កន្លែងនេះព្រះអង្គជាអ្នកដែលប្រាប់ពួកសិស្សរបស់ព្រះអង្គអ្នករាល់គ្នានឹងធ្វើជាបន្ទាល់របស់ខ្ញុំពួកសិស្សរបស់ព្រះអង្គហើយពួកសិស្សនឹងឯងដែលព្រះអង្គបញ្ជាឲ្យចេញទៅប្រកាសសាសនាដ៏តីផ្សេងទៀតជុំវិញពិភពលោកពះពេញនៅលើផែនដីទាំងមូល ហើយខ្ញុំជឿជាក់ថាពួកសិស្សរបស់ព្រះអង្គដែលបកកោសសិស្សដែលជាលទ្ធផលនាំមកឲ្យលោកអ្នកបងប្អូនអនគ្នាហើយនៅខ្ញុំក៏ជាសិស្សរបស់ព្រះអង្គលោកអ្នកបងប្អូនហើយនៅខ្ញុំក៏បានទទួលការត្រាស់ហៅឬក៏ត្រាស់បញ្ជាឲ្យធ្វើជាបន្តរបស់ព្រះអង្គធ្វើជាបន្តរបស់ព្រះអង្គមានន័យថាយើងរស់នៅដោយឆ្លោះបណ្ចាំងពីលក្ខណៈរបស់ព្រះអង្គទៅកាន់អ្នកដែលនៅជាមួយយើងមានគ្រាមួយ បួសសប្បុបព្រះអង្គសុំសុំឃើញព្រះបិតាថាលោកគ្រូយើងនៅជាមួយលោកគ្រូយូរហើយសុំលោកគ្រូជួយបង្ហាញព្រះបិតាឲ្យយើងស្គាល់បានអត់ហើយព្រះអង្គមានព្រះតូរថាអ្នករอគ្នានៅមួយត្រង់3ឆ្នាំហើយអ្នករอគ្នាអត់ស្គាល់អត់ស្គាល់ព្រះអង្គជាណាទៀតអ្នករอគ្នាឃើញខ្ញុំដូចឃើញព្រះវរបិតាដែរព្រះសុគ្រីព្រះអង្គជាបន្តលនៃព្រះវរបិតាព្រះអង្គធ្វើកិច្ចការណាដែលព្រះបិតាបានប្រាប់មិនមែនធ្វើតាមបំណងចិត្តផ្ទាល់របស់ព្រះអង្គ អត្តបទកូពីនេះមានន័យខ្លាំងមែនតើលោកអ្នកបងប្អូនដែលព្រះអង្គជ្រើសរើសលោកអ្នកបងប្អូនឲ្យនឹងខ្ញុំធ្វើជាបន្ទាល់របស់ព្រះអង្គមានន័យថាធ្វើឲ្យអ្នកដតីផ្សេងទៀតស្គាល់សូមស្ដាប់គុណភាពរបស់ព្រះអង្គលក្ខណៈរបស់ព្រះអង្គតាមរយៈជីវិតលោកអ្នកបងប្អូនឲ្យនឹងខ្ញុំនៅក្នុងដៃខ្ញុំជា Surface ជា Laptop នៅក្នុង Laptop Surface មួយនេះវាមានកម្មវិធីរបស់វាច្រើន វាជាផលិតផលសំដោះខ្ញុំច្រឡំចាច់កងតាបတ်មិញវាជាផលិតផលរបស់ក្រុមហ៊ុន Microsoft ក្រុមហ៊ុន Microsoft ដាក់វាលក់នៅទីផ្សារតម្លៃវាជាតម្លៃល្អនៅក្នុងគុណភាពដែលល្អគឺមានន័យថាតម្លៃរៀងខ្ពស់គួរសមភាសា marketing គេហៅថាតម្លៃល្អប៉ុន្តែតម្លៃរបស់វាស័កសមជាមួយនឹងគុណភាពរបស់វា ក្រុមហ៊ុន Microsoft ដែលគេបានដាក់ logo របស់គេលោកអ្នកបងប្អូនអាចមើលនៅខាងក្រោយលោកអ្នកបងប្អូនអាចឃើញ logo គេបោះตรา logo របស់គេមកលើផលិតផលមួយនេះដែលលក់ជូនអតិថិជនប្រើប្រាស់គេមាន hardware ល្អគ្រឿងរបស់វាល្អគេមាន software របស់វាល្អជារៀងរាល់2ខែម្ដងជារៀងរាល់3ខែម្ដងក្រុមហ៊ុន គេផ្ញើ software ដើម្បីឲ្យយើង update ថ្មីដើម្បីយើងដំឡើងថ្មីដើម្បីឲ្យប្រព័ន្ធវាដំណើរការបានល្អជាងមុនដើម្បីឲ្យវាមានទូននីតិនិងមានមុខងារប្រើច្រើនជាងមុនទៅទៀតក្រុមហ៊ុន Microsoft គេអត់លក់វានៅក្នុងតម្លៃហ្នឹងឲ្យបោះយកមកលក់ក្នុងទីផ្សារឲ្យក្រោយមកប្រើអត់កើតឲ្យធ្វើអតិជនខកចិត្តលោកអ្នកបងប្អូនក្រុមហ៊ុន Microsoft គេមិនមែនផ្ដោតគ្រាន់តែចង់បានលុយអតិជនទេ គេកាពី brand name របស់គេគេកាពីនិមិត្តសញ្ញានៃក្រុមហ៊ុនរបស់គេបើសិនជានិមិត្តសញ្ញានៅលើ product ណាមួយនៅលើផលិតផលណាមួយអ្នកដែលប្រើប្រាស់គ្រាន់តែឃើញនិមិត្តសញ្ញាគេអាចដឹងពីគុណភាពគេអាចរំပឹងពីគុណភាពនៅពេលដែលគេចាយលុយប៉ុណ្ណឹងគេអាចរំပឹងពីគុណភាពថាផលិតផលមួយហ្នឹងស័កសមតំណាងឲ្យក្រុមហ៊ុនរបស់គេមែន គុណភាពរបស់វាការប្រើប្រាស់របស់វាវាស័កសមជាមួយនឹងគេឈ្មោះរបស់វាដែលមាននៅលើផលិតផលក្រុមហ៊ុនគេមិនអោយឈ្មោះរបស់គេខូចឬបាត់បង់កិត្តិយសក្រុមហ៊ុនរបស់គេដោយដាក់ logo របស់គេនៅលើផលិតផលមួយហើយហើយអត់ខ្វល់ខ្វាយពីផលិតផលនឹងសោះនៅពេលដែលយើងតែងផលិតផលមួយនេះចេញពីប្រអប់យើងប្រាកដថារបស់ប្រអប់ ថ្មី100%អត់ដែលមានអ្នកណាប៉ះពីមុនមកទេអត់ដែលមានអ្នកណាប្រើប្រាស់ពីមុនមកទេបើធៀបផ្ដិតមានគេប៉ះមុនរួចហើយមុននឹងចូលក្នុងប្រអប់គេធ្វើតេស្ត QC សិនលោកអ្នកបងប្អូនប្រហែលអ្នកស្គាល់ធ្វើតេស្ត QC គេធ្វើតេស្តគុណភាពសិនបើធ្លាក់គុណភាពចុចបូតុងតើបូតុងនឹងអត់ដើរផលិតផលនឹងគឺអត់ចូលដល់ទីផ្សារទេ បើសិនជាគេបາກឲ្យ Windows វាអត់ដាល់ថ្មវាអត់ដំណើរការកោអត់មានប្រចេញមើលទីផ្សារដែរអានឹងធ្លាក់ QC លោកអ្នកបងប្អូនដែលធ្វើការនៅក្នុងរោងចក្រលោកអ្នកបងប្អូនយល់ពាក្យនឹងច្បាស់ធ្លាក់ QC ហើយនឹងជាប់ QC នៅពេលដែលធ្នេខខគឺធ្លាក់ QC នៅពេលទីតាំងកប៉ៅខខគឺធ្លាក់ QC มันអាចបោះตรา logo របស់ក្រុមហ៊ុនគេនៅលើផលិតផលនឹងហើយនាំឲ្យផលិតផលឡើងចេញនៅលើទីផ្សារហើយអាប់ឈ្មោះបោះផលិតផលដោយសារផលិតផលនឹងអាប់ឈ្មោះរបស់ក្រុមហ៊ុនគេ គេមិនធ្វើចឹងជាដាច់ខាត់ពីព្រោះ brand name របស់គេនិមិត្តសញ្ញាក្រុមហ៊ុនរបស់គេថ្លៃហើយបញ្ជាក់ពីគុណភាពរបស់ពួកគេដូច្នេះក្រុមហ៊ុនគេត្រូវមានតួនាទីឆែក QC មុនពេលឲ្យផលិតផលចេញមុនពេលផលិតផលនេះដាក់លក់ដល់លើទីផ្សារថាផលិតផលមួយនេះអាចលក់ដោយប្រើ logo របស់យើងបានផលិតផលមួយនេះស័ក្តិសមជាផលិតផលរបស់យើងបានមែនគេពិនិត្យ QC ហើយហើយលោកអ្នកបងប្អូន ខ្ញុំសូមជម្រាបមួយនៅពេលប្រេសសុខគ្រីសបើមាន5តួលថាចេះអ្នករាល់គ្នានឹងធ្វើជាបន្ទាល់របស់ខ្ញុំមានន័យថាម៉េចមានន័យថាព្រះអង្គបញ្ជាក់ព្រះអង្គត្រួតវិនិច្ឆ័យ QC របស់លោកអ្នករួចហើយមុនពេលឲ្យលោកអ្នកបងប្អូនមានវត្តមាននៅលើផែនដីនេះទៅទៀតលោកអ្នកបងប្អូនបាន pass បានជាប់ QC រួចហើយសូមស្ទះដៃសរសើរតម្កើងព្រះអង្គហើយសូមប្រាប់គ្នាទៅវិញទៅមកថាខ្ញុំជាប់ QC ហើយ ជាប់គុណភាពហើយបើអត់ជាប់គុណភាពទេអត់មកនឹងទេអត់មានឱកាសអង្គុយស្ដាប់ខ្ញុំឬមួយក៏កំពុងស្ដាប់ខ្ញុំអនឡាញនេះទេអាមែនខ្ញុំសួរមួយព្រះអង្គលក់ brand name របស់ព្រះអង្គព្រះអង្គលក់កិត្តិយសរបស់ព្រះអង្គតទេតមិននិយាយជាមួយនឹងមនុស្សដែលអត់មានគុណភាពធ្វើនៅឲ្យព្រះអង្គប្រាប់ឲ្យធ្វើព្រះអង្គមិនលក់ព្រះកិត្តិនាមរបស់ព្រះអង្គចេះដាច់ខាតព្រះអង្គមិនលក់ប្រភេទរបស់ព្រះអង្គទេ លោកអ្នកបងប្អូនហើយនឹកខ្ញុំលក់មុខម្ដងកាតែព្រះអង្គមិនមកលក់មួយយើងទេខ្ញុំចង់និយាយចេះបើព្រះអង្គជាអ្នកដែលមានព្រះបន្ទូលថាលោកអ្នកបងប្អូនអាចធ្វើជាបន្ទាល់របស់ព្រះអង្គបានមានន័យថាមុនពេលលោកអ្នកបងប្អូនមកដល់លើផែនដីមុនពេលផលិតផលនេះចេញលក់ដល់ទីផ្សារមានរឿងនៅខាងមុខកាតឡើងនោះទៅហើយខ្ញុំសូមអានរឿងមួយចំនួនដែលខាងមុខកាតឡើងនៅខាងមុខ នៅយេរេមៀចំព ুক ទី29ខទី11យើងបានស្គាល់យើងស្គាល់ច្បាស់នៅគម្រោងការដែលយើងបាន construc <coughs> សម្រាប់អ្នករាល់គ្នាខ្ញុំសូមអានប៉ុណ្្នឹងចុះព្រះអង្គស្គាល់ច្បាស់នៅគម្រោងការដែលព្រះអង្គបាន construc សម្រាប់ពជារិះរបស់ព្រះអង្គសម្រាប់យើងអត់ម្ដងទៀតព្រះអង្គស្គាល់ច្បាស់នៅគម្រោងការដែលព្រះអង្គបាន construc មានន័យថារឿងនឹងអត់តកាត់ឡើងឡើយទេព្រះអង្គបាន construc ព្រះ ਦੇ ព្រះជាម្ចាស់បានបញ្ជូនព្រះយេស៊ូវគ្រីស្ទមកពិផានរមសកដើម្បីបំពេញកិច្ចការស្របតាមបំណងព្រះハារតីរបស់ព្រះបិតាព្រះអង្គបានកសាងទុកមនុស្សមួយចំនួនសម្រាប់ព្រះយេស៊ូវគ្រីស្ទដើម្បីបម្រើដើម្បីឲ្យធ្វើជាបន្ទាល់រួចទៅហើយព្រះអង្គបានកសាងគេទុកព្រះអង្គបានរៀបចំគេទុករួចជាស្រេចទៅហើយ។អាមែនហើយសូមស្តាប់សូមស្តាប់សូមស្តាប់နောက်ទៀត ព្រះសុគគ្រីបព្រះអម្ចាស់អធិដ្ឋានសម្រាប់ពួកសិស្សរបស់ព្រះអង្គនៅជំនាន់នេះហើយនឹងអធិដ្ឋានសម្រាប់អ្នកដែលនឹងមកតាមពួកគេនៅជំនាន់ក្រោយៗទៀតដែលមានលោកអ្នកបងប្អូនហើយនឹងខ្ញុំនៅក្នុងនោះដែរមានន័យថាព្រះអម្ចាស់បានក្រងទុករួចស្រេចទៅហើយមុនពេលដែលព្រះអម្ចាស់ប្រលែងលោកអ្នកបងប្អូនឲ្យខ្ញុំដើរនៅក្នុងដីម្ពិញនេះដីសុខស្ងាត់នេះព្រះអម្ចាស់បានក្រងយើងទុករួចជាស្រេចទៅហើយព្រះអម្ចាស់ដឹងរួចស្រេចទៅហើយបើព្រះអម្ចាស់ដឹងរួចស្រេចទៅហើយព្រះអម្ចាស់មានប្រាំទូថាអ្នករាល់គ្នាអាចធ្វើជាបន្តបន្ទាល់របស់ខ្ញុំបានយើងអាចធ្វើបាន គំនិតនិយាយថាអូខ្ញុំអាចធ្វើជាបន្ទល់របស់ព្រះអង្គបានទេដោយសារលក្ខខណ្ឌតើអ្នកជាណាណាយើងត្រូវសួរសំណួរខ្លួនឯងម្ដងទៀតតើតើយើងជាណាណាយើងមានជីវិតនៅលើផែនដីដើម្បីអីនៅក្នុងអេសាយជំពូកទី46ខុសទី10យើងបានប្រាប់ទុកជាមុនព្រះអង្គប្រាប់ទុកជាមុនតាមពីគ្រាដំបូងនៅហេតុការដែលនឹងកើត មានតាមក្រោយយើងប្រាប់ទុកជាមុនតាំងពីយូឡុងនៅហេតុការដែលពុំតាន់កើតមាននៅឡើយយើងពោលយើងពោលថាកម្រោងការរបស់យើងមុខជាបានសម្រេចមិនខានយើងធ្វើឲ្យវាបានតាមចិត្តប្រាថ្នាព្រះអង្គបានប្រោសព្យាការីយេរេមៀ គាត់នៅខ្មែរគាត់តបវាមួយព្រះអង្គខ្ញុំធុំការទេខ្ញុំទៅនិយាយការទេគេមិនស្ដាប់ខ្ញុំទេគាត់មានហេតុផលច្បាស់លាស់ដើម្បីប្រាប់ព្រះអង្គថាគាត់មិនអាចឲ្យព្រះអង្គធ្វើការតាមរយៈជីវិតរបស់គាត់មិនអាចឲ្យព្រះអង្គប្រាស្រ័យគាត់ជាបន្តលរបស់ព្រះអង្គបានទេព្រះអង្គឆ្លើយទៅកាន់គាត់វិញថាយើងបានក្រងតុករួចទៅហើយ មុននឹងជាការីយេរេមៀកើតនៅលើផែនដីរបស់អង្គគ្រងຕົករួយស្រាច់ទៅហើយព្រះអង្គនឹងប្រើប្រាស់គាត់ឲ្យនិយាយពីហេតុការណ៍ដែលនឹងកើតឡើងនៅខាងមុខទោះបីជាគេមិនទាន់ឃើញគេមិនទាន់ដឹងគេមិនទាន់ឮនិយាយប្រាប់គេហើយហើយនិយាយហើយតិចទៀតគេនឹងទួស្គាល់តែពីនឹងពីពិតហើយបងប្អូនយើងទោះថាយើងនឹងបំពេញតាមបំណងប្រាថ្នារបស់យើងដែលយើងចង់បានដែលយើងចង់ឃើញដូច្នេះក្នុងនាមជាបន្ទាល់របស់ព្រះអង្គសះរបស់ព្រះអង្គដែលត្រូវរស់ ដើម្បីជាបន្ទាល់របស់ព្រះអង្គរសក្នុងនាមជាសាកសីរបស់ព្រះអង្គរសក្នុងនាមជាសាកខីភាពរបស់ព្រះអង្គព្រះអង្គជាអ្នកដែលធ្វើកិច្ចការទាំងអស់នោះដើម្បីបញ្ជាក់សាកខីភាពទាំងអស់នោះមិនមែនលោកអ្នកបងប្អូនហើយនឹងខ្ញុំទេលោកអ្នកបងប្អូនហើយនឹងខ្ញុំគឺក្រាន់តែជាហើយស្គាល់អត្តសញ្ញាណខ្លួនឯងថាយើងជាអ្នកណានៅក្នុងព្រះអង្គហើយព្រះអង្គត្រូវការយើងដើម្បីធ្វើស្អី សូលព្រមមិនយើងអនុញ្ញាតឲ្យព្រះអង្គជាអ្នកដែលធ្វើការក្នុងជីវិតរបស់យើងដើម្បីរសជាបន្តរបស់ព្រះអង្គ។អាមែន។នៅក្នុងសាភាសិតជំពូក16ខ21បានចែងថាចេះមនុស្សគិតគូរគម្រោងការជាច្រើនប៉ុន្តែមានតែគម្រោងការរបស់ព្រះអង្គម្ចាស់ប៉ុណ្ណោះដែលបានសម្រេចជារូបរាង។ មនុស្សអាចរៀបចំគម្រោងផែនការចលនាយើងអាចមានផែនការសម្រាប់នេះសម្រាប់នោះមែនប៉ុន្តែព្រះអង្គនឹងធ្វើឲ្យគម្រោងផែនការរបស់ព្រះអង្គដែលព្រះអង្គបានគ្រងទុកសម្រាប់យើងម្នាក់ៗបានសម្រេចយើងអាចនឹងមានបំណងប្រាថ្នាផ្ទាល់ខ្លួនប៉ុន្តែព្រះអង្គនឹងធ្វើឲ្យបំណងប្រាថ្នារបស់ព្រះអង្គសម្រេចតាមបំណងរបស់ព្រះអង្គមិនមែនតាមបំណងរបស់យើងទាំងអស់គ្នានៅពេលយើងស្គាល់អត្តសញ្ញាណខ្លួនឯង យើងស្គាល់គោបម្បងនេះជាមូលហេតុដែលខ្ញុំនិយាយថាពេលខ្លះយើងខ្លាចនៅក្នុងការស៊ូខ្លួនឯងថាយើងជាណណាពេលយើងដឹងថាយើងជាណណាយើងនឹងឆ្លើយសំណួរមួយទៀតថាយើងមានគោបម្បងអីដែលយើងមានជីវិតរស់នៅពេលដែលយើងឆ្លើយសំណួរហ្នឹងយើងនឹងត្រូវឆ្លើយសំណួរមួយទៀតថាឥឡូវខ្ញុំត្រូវធ្វើអី តើកិច្ចការអីគេខ្លះដែលព្រះអង្គគប្បីហាទៅឲ្យយើងយល់នៅក្នុងនាមជាតំណាងរបស់ព្រះអង្គក្នុងនាមជាសក្ខីភាពរបស់ព្រះអង្គក្នុងនាមជាបន្តរបស់ព្រះអង្គពេលខ្លះយើងយើងយល់ច្រឡំមួយគ្រូបូសាទយើងប្រើពាក្យនៅពេលយើងប្រើពាក្យថាអូខ្ញុំមានទីបន្តចាយចាយភាកច្រើនយើងសំដៅទៅលើទីបន្តនោះនិយាយពីការអស់ចាដែលកើតមានឡើងក្នុងជីវិតរបស់យើងហើយយើងហៅថា នេះជាបន្តលត្រូវសូមប្រាប់គ្នាទៅវិញទៅមកថាអត់ខុសទេប៉ុន្តែនឹងគ្រាន់តែជាមកបំណែកតូចនៃជីវិតជាបន្តលប៉ុណ្ណោះជីវិតជាបន្តលគឺមានន័យថាយើងយល់នៅជាបន្តលរបស់ព្រះអង្គយល់នៅដល់ឆ្លោះបញ្ចាំងនៃលក្ខណៈរបស់ព្រះអង្គយល់ជាបន្តលគឺមានន័យថាប្រសិនបើលោកអ្នកបងប្អូនជាអ្នកដែលປະກອບរបររស្មីលោកអ្នកបងប្អូនវាស់ខ្នាត លក់ផលិតផលជូនអតិថិជនតើយើងលក់ចំសំដាអត់ចំຂ្នាតអត់ត្រូវគីឡូអត់តើនៅពេលដែលយើងຮູ້នៅជិះអ្នកជាជីពតើយើងຮູ້នៅយើងបំពេញការងារកតាបកិច្ចរបស់យើងធ្វើឲ្យគេដឹងយ៉ាងច្បាស់ថាអ្នកនឹងធ្វើដោយមានលក្ខណៈជាអ្នកដែលគោរពបំរើព្រះជាម្ចាស់ដែរឬក៏អត់លោកយូសៃត៍គាត់ຮູ້នៅក្នុងនាមជាកម្មករគេ គាត់រសនៅក្នុងនាមជាអ្នកដែលធ្វើការនៅក្នុងផ្ទះម្ចាស់គាត់រសនៅក្នុងនាមជា GM General Manager ប្រធានមេការຈັດការទូទៅគាត់រសនៅក្នុងនាមជាមន្ត្រីរាជការជាប្រធាននិធិបតីគាត់មានទូននីតិឆ្លើយតបទៅកាន់មេរបស់គាត់ទាំងអស់ក្រុមតំណែងរបស់គាត់ទាំងអស់គាត់ឆ្លើយតបទៅទាំងអស់ប៉ុន្តែសូមបីតអ្នកបំរើដូចគ្នាសូមបីតអ្នកដែលជាប់គុកដូចគ្នា ក៏គេតួស្គាល់ថារបៀបដែលអ្នកនឹងធ្វើការរបៀបដែលអ្នកនឹងរស់នៅជាមនុស្សដែលគោរពកោតខ្លាចព្រះជាម្ចាស់ជីវិតរស់នៅរបស់គាត់ប្រចាំថ្ងៃនៅក្នុងមុខរបរការងាររបស់គាត់គាត់រស់នៅជាបន្ទាល់របស់ព្រះអង្គគាត់រស់នៅដោយគោរពប្រអនុវត្តតាមព្រះបន្ទូលរបស់ព្រះអង្គដោយសារគាត់រស់នៅតាមលក្ខណៈតាម និងលំលៀមជាបន្ទាល់របស់ព្រះអង្គធ្វើឲ្យប្រធានរបស់គាត់ធ្វើឲ្យមេរបស់គាត់ធ្វើឲ្យច្រវាយរបស់គាត់គ្រប់កលយ៉ាងទាំងអស់ដែលគាត់នៅជាទុកចិត្តគាត់សូម្បីតែអ្នកដែលធ្វើការជាមួយគាត់ក៏គេទុកចិត្តគាត់ដែរសូម្បីតែអ្នកទោសដោយគ្នាក៏គេទុកចិត្តគាត់ដែរដោយសារគេដឹងថាបុគ្គលនេះគាត់រស់នៅដោយមានព្រះជាម្ចាស់គង់នៅជាមួយឃ្លាមមួយម៉ាត់ហ្នឹងបានន័យថាជាបន្ទាល់របស់ព្រះអង្គហើយខ្ញុំចង់សួរលោកអ្នកបងប្អូនអោកខ្ញុំមួយ បព្វអង្គត្រាស់ハウយើងទាំងអស់គ្នាឲ្យជាបន្ទាល់របស់ព្រះអង្គតើលោកអ្នកបងប្អូននឹងរស់នៅក្នុងជីវិតបែបណាជាបន្ទាល់របស់ព្រះអង្គនៅកលែងការងារលោកអ្នកបងប្អូននៅកលែងលោកអ្នកបងប្អូនប្រកបរបរអាជីវកម្មនៅកលែងលោកអ្នកបងប្អូនលក់ដូរនៅកលែងបងប្អូនធ្វើការនៅក្នុងការជលៃនៅកលែងក្រមហ៊ុនរបស់លោកអ្នកបងប្អូននៅក្នុងការឋានរបស់លោកអ្នកបងប្អូននៅក្នុងផ្ទះរបស់លោកអ្នកបងប្អូន តើលោកអ្នកបងប្អូននឹងធ្វើជាបន្ទាល់របស់ព្រះអង្គដោយរបៀបម៉េចទៅកាន់អ្នកដែលនៅជុំវិញលោកអ្នកបងប្អូនមួយចំនួនប៉ះអាចឆ្លើយថាអូលោកគ្រូពិបាកហាកាល័យការងារខ្ញុំតល់ដល់ម៉មម៉មទុនទុនដល់បានទេគ្រូអើយតើទុកព្រះអង្គមកលែកបានការងារទៅមុខលោកអ្នកបងប្អូនបើព្រះអង្គត្រាស់ហៅលោកអ្នកបងប្អូនឲ្យជាបន្ទាល់របស់ព្រះអង្គសូមស្ដាប់ខ្ញុំឲ្យតាន់ ព្រះអង្គប្រកាសជាអាចជួយលោកអ្នកបងប្អូនឲ្យអាចធ្វើបានពីព្រោះលោកអ្នកបងប្អូន pass QC ឆ្លងកាត់ការត្រួតពិនិត្យគុណភាពរួចហើយលោកអ្នកបងប្អូនអាចធ្វើបានជួនកាលមួយទៀតយើងនិយាយថាការរស់នៅជាបន្តខ្ញុំរស់នៅក្នុងគោបំណងបម្រើព្រះអង្គលូសត្រាតែបម្រើនៅក្នុងក្រមជំនុំលូសត្រាតែខ្ញុំធ្វើគ្រូគងវិល បាននឹងហៅតាមម្ដៅព្រះអង្គតែខ្ញុំធ្វើការនវកាយាល័យខ្ញុំខ្ញុំធ្វើការនៅក្រុមហ៊ុនខ្ញុំខ្ញុំអត់ម្ដៅព្រះអង្គទេសូមប្រាប់គ្នាទៅវិញមកថានឹងក៏ខុសដែរយើងម្ដៅព្រះអង្គនៅគ្រប់ទីកន្លែងទាំងអស់អាមែនខ្ញុំនិយាយលេងជាមួយបងប្រុសនៅគ្រូសាមេញខ្ញុំបានសុំសិតគាត់មុនចឹងអត់បានហ៊ានប្រាប់ឈ្មោះគាត់ទេគាត់ថាមានអ្នកដែលធ្វើការនៅផ្ទះគាត់ពេលដែលគាត់មកធ្វើមានគេមកធ្វើការផ្ទះគាត់គាត់ណែនាំឲ្យគេស្គាល់ព្រះអង្គអ្នកធ្វើការឲ្យគាត់គាត់ណែនាំគេស្គាល់ព្រះអង្គ នៅពេលមួយដែលគេជិញទៅមុនពេលគេជិញពីផ្ទះរបស់គាត់គេស្គាល់ព្រះអង្គអ្នកថ្មីមកស្គាល់ព្រះអង្គគាត់រស់ក្នុងជីវិតមួយដែលជួយឲ្យគេស្គាល់ព្រះអង្គទៀតខ្ញុំជឿជាក់ថាគេដែលរស់ធ្វើការជាមួយគាត់នៅក្នុងផ្ទះរបស់គាត់ខ្ញុំជឿជាក់ថាគេឃើញពីខ្សែជីវិតរបស់គាត់មែនគាត់តែលឺពីគាត់យីហើយបើគេជឿព្រះអង្គដោយសារគេឃើញខ្សែជីវិតរបស់គាត់នឹងហើយជាបន្តល Amen នឹងហើយជាអ្វីដែលព្រះអង្គគបប្រហារតីលោកអ្នកបងប្អូនអោកនាង ក្រមជំនុំជីវិតថ្មីគឺជាសហគមន៍នៃគ្រួសារយើងជឿជាក់ថានេះគឺជាការត្រាស់ហៅដែលពងបានដាក់នៅក្នុងក្រមជំនុំមួយនេះសហគមន៍នៃគ្រួសារនេះមានលក្ខណៈមួយពាក្យថាសហគមន៍នៃគ្រួសារគឺមានន័យថាក្រុមគ្រួសារណប់ជុំគ្នាពាក្យថាគ្រួសារគឺមានន័យថាមានបងមានប្អូនមានកូនមានចៅមានឪពុកមានម្ដាយសហគមន៍នៃគ្រួសារក្រមជំនុំជីវិតថ្មីមានប្រေါង្គគឺជាឪពុក ព្រះអង្គគឺជាសេចក្តីរសើរ។អាមែន។ហើយសហគមន៍នេះគឺពពុពេញទៅដោយបុត្រធីតារបស់ព្រះអង្គ។នៅក្នុងអត្តបទគម្ពីរបានចែងថាយើងជាបុត្រធីតារបស់ព្រះអង្គ។ក្នុងក្រុមគ្រួសារនេះមានកូនប្រុសកូនស្រីរបស់ព្រះអង្គដែលរួមដំណើរជាមួយគ្នា។ហើយខ្ញុំសូមជំរាបលោកអ្នកបងប្អូនត្រង់ត្រង់ឱ្យចាំចាំ។នៅក្នុងក្រុមគ្រួសារនេះយើងបដោតទៅលើការដែលយើងជួយគ្នាទៅវិញទៅមកឱ្យបានចម្រើនឡើងពេញវ័យជាគ្រឹះបលស័ក្តិដែលពេញវ័យ ជាមនុស្សដែលយើងអាចយល់រស់នៅជីវបន្តលដើម្បីយើងអាចពេញវ័យហើយរស់នៅជីវបន្តលយើងនឹងជំរុញទឹកចិត្តគ្នាទៅវិញទៅមកយើងនឹងលើកទឹកចិត្តគ្នាទៅវិញទៅមកឲ្យឆ្លើយតបការត្រាស់ហៅបំពេញបำនងប្រហារតីរបស់ព្រះអង្គខណៈពេលដែលយើងមានជីវិតរស់នៅលើផែនដីនេះជាមួយគ្នាស្របតាមអតសញ្ញានថ្មីដែលព្រះអង្គប្រទានឲ្យស្របតាមជីវិតថ្មីស្របតាមលក្ខណៈដែលព្រះអង្គប្រទានឲ្យយើងរស់នៅដើម្បីបំពេញគោលបំណងនេះឯងដូច្នេះ នៅក្នុងសហគមន៍នៃគ្រួសារក្នុងក្រមចំណងជីវិតថ្មីយើងអត់គ្រាន់តែលើកទៅចិត្តលោកអ្នកបងប្អូនអោកខ្ញុំមកដើម្បីគ្រាន់ទទួលទទួលទទួលព្រះអង្គសុំថែមទៀតព្រះអង្គសុំចាក់បង្ហូរព្រះអង្គថែមទៀតព្រះអង្គថ្ងៃណាខ្ញុំ stress សុំជួយខ្ញុំឲ្យបានធូរព្រះអង្គប៉ុន្តែអ្នកដែលកំពុងនៅក្បែរយើង stress ដែរអត់ព្រមជួយគ្នាបន្ធូរ stress គេទៅពីព្រះអង្គខ្ញុំមុនសិនបងចាំមានពេលចាំគិតគាត់អត់ទេតើយើងអាចជួយគ្នាទៅវិញទៅមកដោយរបៀបម៉េច យើងមិនមែនគ្រាន់តែទទួលយើងមកដើម្បីទទួលយើងមកដើម្បីរៀនយើងមកដើម្បីទទួលបានការបាក់សម្ដែងពីព្រះអង្គប៉ុន្តែនៅពេលយើងទទួលការបាក់សម្ដែងពីព្រះអង្គនៅពេលដែលយើងទទួលក្នុងព្រះគម្ពីរចែងថាចូលរស់នៅជីវិតដែលអ្នកដែលឲ្យពិភពអ្នកដែលឲ្យបរសាជើងអ្នកដែលទទួលលោកអ្នកបងប្អូនមកទីនេះលោកអ្នកបងប្អូនមួយចំនួនមកដើម្បីទទួលការបង្រៀនប៉ុន្តែនៅពេលដែលលោកអ្នកបងប្អូនទទួលការបង្រៀនគ្រប់គ្រាន់ហើយលោកអ្នកបងប្អូនរស់នៅស្របតាមការបង្រៀននោះហើយ អឡៅប ਹਾ ជាដល់ពេលលោកអ្នកបងប្អូនសំប្រៀនគេវិញម្ដងលោកអ្នកបងប្អូនមួយចំនួនថាមកខ្ញុំទីនេះខ្ញុំខ្ញុំខ្ញុំមកថ្វាយគំរូព្រះអង្គខ្ញុំចូលចិត្តក្រុមថ្វាយគំរូដឹកនាំយើងថ្វាយគំរូប៉ុន្តែប ਹਾ ជាដល់ពេលដែលលោកអ្នកបងប្អូនត្រូវជ្រើសរើសរៀនហ្គីតារៀនតੂੰងស្កូរៀនចុចគីបອດដើម្បីដឹកនាំគេដើម្បីបើកឱកាសដល់អ្នកតន្ត្រីថ្វាយគំរូព្រះអង្គម្ដងអាមែន លោកអ្នកបងប្អូនមួយចំនួនបានទទួលការលើកទឹកចិត្តការបំរៀនផ្សេងៗបែបនេះឥឡូវដល់ពេលដែលលោកអ្នកបងប្អូនលើកទឹកចិត្តគ្នាទៅ។នេះគឺជាលក្ខណៈនៃសហគមន៍នៃគ្រួសារ។លោកអ្នកចូលរួមនៅក្នុងក្រមជំនុំជីវិតថ្មីលោកអ្នកបងប្អូននឹងទទួលការជំរុញឲ្យចូលរួមចំណែកតាមរបៀបណាមួយ។មិនថាជីវិតតរខ្លួនលោកអ្នកបងប្អូននៅខាងក្រៅការងារនៅខាងក្រៅប៉ុន្តែនៅខាងក្នុងក៏យើងធ្វើដូចគ្នាដែរ។អាមែន យើងមិនមែនធ្វើតែខាងក្រៅសុទ្ធហើយក៏យើងមិនមែនធ្វើតែខាងក្នុងសុទ្ធសូមប្រាប់គ្នាទៅវិញទៅមកថានៅនេះយើងធ្វើទាំងពីរបាទបើលោកអ្នកបងប្អូនមិនធ្វើទាំងពីរទេខ្ញុំនឹងអត្ថាធិប្បាយផងហើយខ្ញុំនឹងដឹកនាំលោកអ្នកបងប្អូនឆ្វាយអង្គមដែរហើយពេលដែលខ្ញុំច្រៀងលោកអ្នកបងប្អូនគុំល្អ៊ូហាមល្អ៊ូអីសោះខ្ញុំសូមលោកអ្នកបងប្អូនបានក្រោកឈរឡើងបានទេ ខ្ញុំសូមលោកអ្នកបងប្អូនដែលបានបំរើសូមសូមតតនៅបាក់ភ្លើងសិនសូមតបាក់ភ្លើងសិនខ្ញុំសូមខ្ញុំសូមលោកអ្នកបងប្អូនដែលនៅក្នុងក្រមជំនុំជីវិតថ្មីដែលបំរើក្នុងប៉ុនគិច្ចណាមួយដឹកនាំក្រមកោសិកាដឹកនាំប៉ុនគិច្ចណាមួយឬបំរើក្នុងប៉ុនគិច្ចណាមួយនៅកន្លែងណាក៏ដោយបរិញ្ញាក៏ដោយអីក៏ដោយអាចលើកដៃបានទេបាទលើកដៃបាទខ្ញុំសូមលោកអ្នកបងប្អូនបងប្អូនអាចបានមើលមើលជំនាញយើងអ្នកដែលលើកដៃនៅទីនេះសុទ្ធសឹងតែអ្នកដែលចូលរួមចំណែក នៅក្នុងការប្រើប្រាស់ព្រះអំណោយទានគាត់នាំមួយដើម្បីចូលរួមបំរើក្នុងព្រះដំណាក់របស់ព្រះជាម្ចាស់ដើម្បីចូលរួមបំរើដើម្បីនាំអរគុណចាស់បានដាក់ដៃចោះវិញដើម្បីជួយអ្នកតន្ត្រីផ្សេងទៀតឲ្យគាត់អាចរស់នៅក្នុងនាមជាបន្តរបស់ព្រះអង្គនៅគ្រប់ទីកន្លែងទាំងអស់គាត់បំរើលោកអ្នកបងប្អូននៅទីនេះដើម្បីឲ្យលោកអ្នកបងប្អូនអាចជាបន្តព្រះអង្គនៅខាងក្រៅគាត់ផ្ទាល់ក៏ជាបន្តរបស់ព្រះអង្គនៅខាងក្រៅ ហើយខ្ញុំចង់ជំរាបលោកអ្នកបងប្អូននៅបម្រើក្នុងគ្រប់ព័ន្ធកិច្ចទាំងអស់គ្រប់ប្រព័ន្ធកិច្ចទាំងអស់នៅថ្ងៃសៅនេះថ្ងៃសៅនេះបាទថ្ងៃសៅនេះសូមនិយាយទៅកាន់គ្នាទៅវិញទៅមកថ្ងៃសៅនេះបាទជាពិសេសអ្នកម្រើព័ន្ធកិច្ចបាទនិងអ្នកដឹកនាំផ្សេងៗថ្ងៃសៅនេះម៉ោង5កន្លះយើងមានការជួបជុំគ្នានៅទីនេះផ្ទាល់ហើយខ្ញុំនឹងចាយច່າຍពលរមីនមួយចំនួនដែលខ្ញុំនឹងអត់ចាយច່າຍនៅក្នុងក្រមចំណុំទេមានន័យថាក្រមអ្នកដែលពិសេស ប so th so ាទបានលឺពលមេអ្នកខ្ញុំចែកចាយហើយខ្ញុំនឹងបន្តនិយាយអំពីកិច្ចការដែលយើងត្រូវទៅខាងមុខព្រោះខ្ញុំចង់ផ្តល់ឱកាសដែរប្រសិនបើលោកអ្នកបងប្អូនមួយចំនួននៅក្នុងក្រុមជំនុំជីវិតថ្មីចូលរួមក្រុមជំនុំជីវិតថ្មីយូរហើយប៉ុន្តែអត់ដែរស្វែងយល់ពីផ្នែកណាមួយដែលយើងអាចចូលរួមចំណាយបានខ្ញុំសូមបើកដៃចំហហើយសូមស្វាគមន៍លោកអ្នកបងប្អូនចូលរួមនៅថ្ងៃសៅរ៍ពេលល្ងាចម៉ោង5កន្លះជាមួយគ្នាដែរព្រោះយើងនឹងបដោតខ្លាំងទៅលើអ្នកដែលបំរើនៅក្នុង ពរណឹកនឹងអ្នកដែលចង់បម្រើអត់ទាន់បម្រើឡើយបន្តែចង់បម្រើលោកអ្នកបងប្អូនអាចចូលរួមជាមួយគ្នាបានខ្ញុំសូមអានអត្ថបទគម្ពីរមួយនៅក្នុងអេសាយជំពូកទី46ដដែលមុននឹងខ្ញុំអានខរទី10ឥឡូវខ្ញុំអានខរទី11តែខ្ញុំអានចេញពីការបកប្រែមួយផ្សេងទៀតខ្ញុំអានពីការបកប្រែមួយផ្សេងទៀតប៉ាមានប្រាំទូថាចេះប៉ាអងអាចក្រោងទុក ដើម្បីនឹងធ្វើកិច្ចការទាំង lain នៅហេតុការដែលអតនកាត់មានឡើងព្រះអង្គឲ្យធ្វើទាំងអស់ហើយព្រះអង្គក៏មានព្រះបន្ទូលថាឲ្យយើងធ្វើជាបន្ទាល់របស់ព្រះអង្គសូមសាកខ្ញុំឲ្យតន់បើព្រះអង្គមានព្រះបន្ទូលព្រះអង្គនឹងធ្វើបើព្រះអង្គមានព្រះបន្ទូលព្រះអង្គនឹងធ្វើតែរឿងមួយចំនួននឹងមានកាត់មានឡើងស្របតាមបំណងព្រះハតិព្រះអង្គទេມັນមិនមែនមកពីព្រះអង្គມັນអាចធ្វើបាន មិនមែនមកពីព្រះអង្គមិនមានបំណងធ្វើប៉ុន្តែមានតែយើងទេដែលអាចជ្រើសរើសមិនធ្វើតាមបានលោកអ្នកបងប្អូនអាចຮູ້នៅជាបន្ទាល់របស់ព្រះអង្គឬក៏ជ្រើសរើសមិនຮູ້នៅជាបន្ទាល់របស់ព្រះអង្គលោកអ្នកបងប្អូនអាចធ្វើបានប៉ុន្តែប៉ុន្តែនៅពេលពិចារណាគម្រោងផែនការរបស់ព្រះអង្គមិនប្រាជ្ញ័យទោះបីជាមានមនុស្សមួយចំនួនមិនធ្វើសូមស្ដាប់ ខោការ២នេះហៀងធ្ងន់អញបានហៅឥន្ទ្រីមកពីទឹះខាងកើតឥន្ទ្រីមួយមកពីទឹះខាងកើតជាមនុស្សឥន្ទ្រីតំណាងឲ្យសัตว์បំបញ្ញចំណៃពីចងាយបាទជាមនុស្សដែលនឹងស្រេចតាមគុណិតរបស់អញឲ្យមកពីស្រុកឆ្ងាយអើអញបានវិចារហើយអញនឹងធ្វើតាមការនោះឲ្យកើតមានផងអញបានគិតស្រេចស្រាច់ហើយ អញនឹងធ្វើការនោះអញនឹងធ្វើការនោះឯងព្រះអម្ចាស់មានព្រះបន្ទូលថាស្អីដែលព្រះអម្ចាស់បានកឹកគូរុចហើយស្អីដែលព្រះអម្ចាស់បានសម្រេចចិត្តរួចហើយព្រះអម្ចាស់នឹងធ្វើឲ្យការនោះកើតមានឡើងអ៉ាមែនបើអ្នកផ្សេងមិនធ្វើព្រះអម្ចាស់ថាយើងនឹងឲ្យឥន្ទ្រីថ្មីមកបើអ្នកមុនអត់ធ្វើព្រះអម្ចាស់នឹងឲ្យមនុស្សនៅជំនាន់នេះធ្វើអ៉ាមែន ព្រះអង្គឲ្យអ្នកដែលមានធនធានធ្វើគេមិនធ្វើព្រះអង្គនឹងប្រាលោកអ្នកបងប្អូនឲ្យធ្វើព្រះអង្គថាព្រះអង្គរងចាំ ಮಂತ್ರಿ ដែលព្រះអង្គបញ្ជូនមកព្រះអង្គមិនបញ្ជូនដល់លោកមកទេព្រះអង្គក៏មិនបញ្ជូនព្រៀបមកដែរព្រះអង្គបញ្ជូន ಮಂತ್ರಿ មកជាមនុស្សក្នុងព្រះភិចាយថាជាមនុស្សដែលចង់ធ្វើតាមបំណងប្រហារតីព្រះអង្គខ្ញុំសូមលោកអ្នកបងប្អូននៅថ្ងៃនេះ តាលោកអ្នកបងប្អូនប្រហែលអ្នកចង់ធ្វើតាមបំណងព្រះハរតីព្រះអង្គសូមលើកដៃបើសិនជាចង់ឲ្យកុំលើកកុំលើកយកមករួចខ្លួនតែគេលើកគ្រប់គ្នាខ្ញុំលើកដែរគុំបើយើងលើកយើងលើកថាប្រកាសថាចេះព្រះអង្គមានប្របន្ទូលថាអញនឹងហៅអន្ត្រីមួយមកពីទឹះខាងកើតជាមនុស្សដែលសម្ bracht តាមគណិតរបស់អញ ព្រះអង្គនឹងហៅមនុស្សមនុស្សដែលនឹងធ្វើតាមគម្រោងផែនការរបស់ព្រះអង្គហើយព្រះអង្គនឹងសម្្រាច់កិច្ចការទាំងឡាយសូមស្ដាប់ខ្ញុំឲ្យទាន់ព្រះអង្គទេអ្នកសម្្រាច់មែនលោកអ្នកបងប្អូនទេព្រះអង្គទេព្រះអង្គទេដែលនឹងធ្វើកិច្ចការឲ្យលោកអ្នកបងប្អូនคลាយទៅជាបន្ទាល់របស់ព្រះអង្គលោកអ្នកបងប្អូនមិនបាច់ប្រឹងមួយថ្ងៃៗអគុយទៅបច្ចេញបន្ទាល់របស់ព្រះអង្គអីណាគ្រោបបច្ចេញបន្ទាល់មិនបាច់ប្រឹងទេ ពរតែតាមព្រះអង្គប្រាប់ទៅបានហើយបន្តជិញឯងពីព្រោះព្រះអង្គជាអ្នកដែលសម្្រាច់នៅក្នុងជីវិតលោកអ្នកបងប្អូនទាំងអគ្នាហើយនឹងខ្ញុំ។អ ্যাম ែន។ហាឡេលូយ៉ា។មួយយ៉ូហានចំពុះ3ខ១បានចែងថាសូមគិតមើលព្រះបិតាមានបំណងប្រហារតីស្រលាញ់យើងខ្លាំងដល់កម្រិតណាគឺព្រះអង្គស្រលាញ់យើងរហូតដល់ហើយយើងថាជាបុត្ររបស់ព្រះអង្គហើយយើងពិតជាបុត្ររបស់ព្រះអង្គមែន។ ហេតុនេះហើយបានជាមនុស្សលោកมันស្គាល់យើងមកពីគេมันបានស្គាល់ព្រះអង្គនេះជាក្រុមគ្រួសាររបស់ព្រះអង្គម្ចាស់ជាសហគមន៍នៃគ្រួសារហើយលោកអ្នកបងប្អូនទាំងអស់គ្នាព្រះអង្គត្រាស់ហៅលោកអ្នកបងប្អូនទាំងអស់គ្នាជាបន្តរបស់ព្រះអង្គហើយកុំមានលះសត្វតែជាប់ QC ទាំងអស់គ្នាឲ្យបានមានវត្តមានមកអង្គុយឲ្យខ្ញុំដាក់គ្នានៅនេះនេះអាមែនសូមលើកដៃទៅកាន់ព្រះអង្គបានទេ ហើយព្រះអង្គនិយាយថានិយាយទៅកាន់ព្រះអង្គថាព្រះអង្គកូននឹងហើយជាឥន្ទ្រីនឹងបើយើងជាស្រីយើងនិយាយថាព្រះអង្គខ្ញុំម្ចាស់នេះហើយជាឥន្ទ្រីនឹងបើយើងជាបរស់និយាយថាទูลបង្គំនឹងហើយជាឥន្ទ្រីនឹងអាមែនសូមអាចនិយាយសំឡេងក្នុងពេលតែមួយបានហ៎បើមិនជាស្រីនិយាយថាខ្ញុំម្ចាស់បើមិនជាប្រុសនិយាយថាទูลបង្គំខ្ញុំរាប់13 1 2 3ទูลបង្គំនឹងហើយជាឥន្ទ្រីនឹងថោងម្ចាស់ហើយសូមរួមចិត្តអធិដ្ឋានជាមួយខ្ញុំបីដានៃទูลបង្គំប្រុសម្ចាស់ បងស្ឡាញ់កូនទាំងអស់គ្នាដល់មလဲរហូតដល់ហៅកូនទាំងអស់គ្នាថាជាបុត្រធីតារបស់បពអង្គជាកូនដែលមានអតៈសញ្ញានថ្មីនៅក្នុងក្រុមគ្រួសារជាកូនដែលរសនៅដល់មានគោបំណងដែលមកពីឪពុកប្រងម្ចាស់ហើយហើយគោបំណងប្រហាតីបពអង្គគឺឲ្យកូនទាំងអស់គ្នាបំពេញកិច្ចការទាំងឡាយនៅក្នុងការងារនៅក្នុងមុខរបរកូនទាំងអស់គ្នា ឲ្យរសនៅជាតំណាងរបស់ព្រះអង្គនៅក្នុងគ្រប់កិច្ចការទាំង lain ដែលកូនធ្វើប្រ่อมម្ចាស់សូមប៉មម្ចាស់ជាព្រះបានតតមើលបងប្អូនកូនដែលបានលើកដៃហើយតែប្រាប់ព្រះអង្គថាព្រះអង្គកូនទាំងអស់គ្នាចង់ធ្វើតាមបំណងប្រហារតីព្រះអង្គហើយជាគម្រងផែនការដែលព្រះអង្គជាអ្នកដឹកព្រះអង្គជាអ្នកគូព្រះអង្គជាអ្នកដែលរៀបចំគម្រងព្រះអង្គជាអ្នកដែលសម្រេចប្រង់ម្ចាស់ហើយបេដានៃទូបង្គំប្រ่อมម្ចាស់កូនប៉ដៃស្ដែតរรอគ្រប់ទាំងគំនិតអវិជ្ជមាននានាដែលបងប្អូនកូនប្រហែលជាបានទទួលដៃកូនធ្លាប់បាន តែប្រហែលជាគេនិយាយថាកូនមិនមែនអាចធ្វើនេះកើតកូនមិនមែនជាប្រភេទបុគ្គលបេតបែបនេះកូនមិនអាចធ្វើកិច្ចការនោះកើតអ្នកឯងគ្មានថ្ងៃធ្វើកិច្ចការនេះបានអ្នកឯងគ្មានបានការបិទដាក់នៃទូបង្គុំកូនប្រកាសថាកូនទាំងអស់គ្នានឹងរសនៅជាបន្ទាល់ដោយក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូគ្រីស្ទ។អ៉ាមែន។ហាឡេលូយ៉ា។ហាឡេលូយ៉ា។ អគ្គនាយកសម្គមថាព្រះបន្ទូលនៅថ្ងៃនេះពិតជាលើកទឹកចិត្តនិងផ្តល់កម្លាំងទៅដល់លោកអ្នកបងប្អូនទាំងអស់គ្នាឱ្យប្រិសិនបើលោកអ្នកបងប្អូនទាំងអស់គ្នាមានអារម្មណ៍ថាព្រះអង្គបានប៉ះពាល់ចិត្តដើម្បីចូលរួមចំណែកនៅក្នុងការគ្រប់គ្រងតាមរយៈការថ្លៃចូលមកក្នុងក្រមជំងជីវិតថ្មីដើម្បីចូលរួមគ្រប់គ្រងកិច្ចការដែលក្រមជំងជីវិតថ្មីធ្វើនៅក្នុងការផ្សាយនិងល្អបកាត់សិស្សនិងតាមក្រមជំងលោកអ្នកបងប្អូនអាចចូលរួមជាមួយនឹងក្រមជំងជីវិតថ្មីសូមព្រះជាម្ចាស់ប្រទានពរ